ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទខ្ញុំបាទរតនាជាម្ចាស់ page ហ្វុងស៊ុយ Master បាទខ្ញុំបាទសូមប្រកាសជាសាធារណៈថ្ងៃនេះបាទ page របស់ខ្ញុំបាទហ្វុងស៊ុយ Master ត្រូវបានជនអនាមិកបាទលួច hack យកទៅបាត់ហើយបាទហើយខ្ញុំបាទសូមប្រកាសថាបើសិនជា page នេះទៅធ្វើរឿងល្មើសច្បាប់បោកបញ្ឆោតបន្លំពុកម៉ែបងប្អូនខ្ញុំបាទមិនទទួលខុសត្រូវឡើយបាទសូមពុកម៉ែបងប្អូន share តតគ្នាផងបាទហើយ page ថ្មីរបស់ខ្ញុំបាទគឺហ្វុងស៊ុយ Master Official បាទខ្ញុំបាទនឹងបន្តចែករំលែកទាក់ទងនឹងចំណេះដឹងហុងស៊ុយដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា។